អត់បានធ្វើ caster ដោយសារតែពួកខ្ញុំជា Facebook partner ហើយ event ហ្នឹង live នៅលើ YouTube gaming អញ្ចឹងវាពីរកងគ្នាដូចយើងលក់សាច់ជ្រូកឲ្យតូបនេះប៉ុន្តែគេជួលយើងទៅលីសាច់ជ្រូកឲ្យតូបនោះមួយទៀតអញ្ចឹងវាកងតូបគ្នាអញដែរកាប់គ្នាអញ្ចឹងយើងធ្វើបានហើយណាអរគុណច្រើនតែអ្នកគ្នា Idol Legacy វិញទៅហើយនិយាយ Legacy ចាប់មកដែរគេ ban ហូនហ្នឹងឯរ៉ុនហ្នឹងសម័យ D ណាសម័យ D អូប្រូមើលឡាយខ្ញុំបាយហើយនៅចុយសឿនមើលឡាយដូចគ្នាទៀតខប់សួស្តីកាក់កង្កាតកអូខេសួស្តីអ្នកគ្នាចុយអានរីត80ខមមិននិយាយបានល្អមែនប្រូ I like you I like you too ប្រូសុំហៀថៃថ្ងៃ Frog Live ចាំពេលខ្ញុំទៅសាលារហូតឥឡូវប្រាដែរកុំទៅរៀនហ្នឹងអត់ចាំទេនិយាយលេប្រាដែរ Study First ណាការសិក្សាជីវធម៌ហ្មងបងឯងស្អែកញ៉ាំបាយនៅអាកុំហ្នឹងគេឈប់លេងប្រាដែរស្អែកក៏តញ៉ាំបាយចុះប្រូខាងស្អែកញ៉ាំបាយនៅអីអូខេប្រាដែរ I love you too Sinana Six Shoot សិនអ្នកសួរញ៉ាំបាយហើយនៅតើបានឯងចូលពោះមកគ្រប់ផងអ្នកនរគ្នាមួយម៉ាត់ក៏អត់ទាន់ដែរ Today So sad អញ្ចឹងSorry I love you. អូយយ៉ាកុំនិយាយកុំនិយាយពាក្យហ្នឹងអឺប្រយ័ត្នប្រូ Sorry I love you ពុំមើលឡាយជីគាត់ហ្នឹងមែនមែនអឺមែនទេមែនទេ Sorry that bro sorry I love you ពុំមើលឡាយប្រូឈ្មោះអ្វីដែរ Sorry I love you ចៃជីជីហើយតែគ្នាមាន skin on one out ដោះអាខ្ញុំមានអឺចៃមកចាប់ដែរអ្នកគ្នាមក game What a fucking game ចាប់ហើយ game ទៅម៉ែដែលសារវាមាន skin on one out obviously got her fight time ទៀតចឹង game មាន MMP MM late មួយ MM early មួយតែថែមមានតែមួយអញ្ចឹងអត់មានតែគេកាំង MM early នឹងដាវៃចឹង early យត់ខ្លាំងហ្នឹងត្រូវឯង late game យើងមានaldo ហើយនឹង late game យើងមាន aldo ហើយនឹង irtel អានឹងទៅដល់ late game ប៉ុន្តែអើយ GG មកអ្នកនាងចាប់មក game ពេលអញ្ចឹងអូខេអ្នកនាងសូមបដោតលើ game សិនសង្ឃឹមថាយើងធ្វើបានល្អជិះហ៎ skin slow ខ្ញុំបន្តិចអូ skin ទី1វាមែនតែ skin ទី1វាធ្វើដាក់តានេះអាក្លោនឹង skill គេមិនថេ slow ខ្ញុំបន្តិចណាស់គ្នាខ្ញុំសួរមើលអូ skill នឹង cooldown លឿនមែនជួយខ្ញុំងាងបណ្ដោយ skill ដូចធ្វើខ្ញុំវ៉ែតការទៀត skill នឹងខ្ញុំអត់យល់ទេអាយធីមអីយល់មិនមែន slow ខ្ញុំមកដៃវ៉ែតចេញអូខេមួយមួយអីយ៉ាបោះ skill ទី2ចុះអូខេខ្ញុំហាយយកមកស៊ីវាតស្គីទី2 cooldown ពេញហាយយក cooldown 3 scan ហាយមកវិញតោះអូខេវាដឹងខ្ញុំមាន spare rival វាថយបាត់ហើយនោះវាដឹងខ្ញុំតែតាតម flat ញ៉ៃ rival មកស៊ីវាវិញចេះលេងណាក្លោនណាស់គ្នាវាចាលេងវាចាលេងចាលេងអូខេវាអឺខ្លោចលេងខ្លោចលេងគេដឹងខ្ញុំតែ record ទៅខ្ញុំ arrival មកវិញហើយវល់ខ្ញុំពេញខ្ញុំវាយវាងល់អាខ្លោចនឹងចាលេងអូខេមួយមួយអ្នកនរសំដៅលើ game សំខាន់ game នឹងយ៉ាងធ្វើបានល្អហើយសង់និយាយថាអាខ្លោចនឹងគឺចាលេងខ្ញុំសង់និយាយលើកទី10ពីកូនចាំងមកទៀត200លុយយ៉ាងអាចប្រឡែងពី200ចាហើយអញ្ចឹងអ្នកនរសម្រាប់ចំណេះដឹងទូទៅមួយនៅក្នុង Mobile Legends សម្រាប់អ្នក record តាមដឹងកូនចាយយើងអីយ៉ាតាប៉ុនមិនវាទៅ farm បៃតងជួយវិដាស្គីទី2ហើយខ្ញុំបានចូលក្នុងស៊ីវិដាពំដូចអីយ៉ាជួយអានេះមកដែរអឺមួយមួយវា2នាក់អូអាហ្នឹងអាកដាលវាមែនអូល្អគ្នាយើងលើកតបបុកលើល្អសំខាន់យើងមាន hero early តែគាត់លេងស្ទុះ early ល្អអូម៉ែគ្នាគេមកឆៃមែនខ្ញុំដាក់ស្គីទី2ស៊ីកូនចាយហ្នឹងអ្នកនាងសឹកចិត្តដល់បានកូនចាយហ្នឹងកុំឲ្យទៅងប់ hero ខ្ញុំដាក់ស្គីទី2ស៊ីកូនចាយហ្នឹងតិចទៀតវានឹងមកវាយងប់អូខេមួយមួយមួយជីបាត់ម៉ែវាអស់ចឹងអូវាវាយដាក់អូខេខ្ញុំចូលវាយដាក់មើលដាក់ទៅអូខេដាក់ក្បែរដែរអូចតការនេះ3នេះអូខេមួយមួយគ្នាខ្ញុំក៏កាក់ដូចគ្នាផងដែរខ្ញុំគួរតែអាចជួយវាបានអូខេធីមហ្វាយនឹងគ្នាយើងគួរឈ្នះទៅបើយើងវាមានអេតាក៏ដោយងាប់បាត់គ្នាជួយគ្នាយើងចូលគ្នាចតជុំគ្នាអូខេមួយមួយអាក្លោតវាមានលោតទៅលោតមកតែតើវាលោតហើយងាប់ហើយអូខេដូចបាននិយាយទៅវាលោតហើយងាប់សៀកក្លោតមានដល់ចឹងណានេះអ្នកគ្នាកុំចោលឡាលុយនៅលើឡេននេះមកវោនឹង7200លុយបៃតងនេះទៅ75ទេលុយហ្គោលនេះតែ100ស្ដើងទេហើយលុយប៊ឺ130តែមានប៊ឺអញ្ចឹងណាចឹងកុំចោលយើងត្រូវដឹងចំនួនលុយកន្លែងណាសំខាន់ជាងគេចឹងលុយដែលសំខាន់ជាងគេគឺលុយនៅលើឡេនដែលយើងដើរនេះចឹងកុំឲ្យចោលលុយហ្នឹងអ្នកគ្នាមកពូនឹង7200ចឹងនេះមិញមកពូកន្លះ7300បាត់ហើយនេះអូខេហើយលវេតបងខ្ញុំរីខមិនមួយទីនេះហ្នឹងណៅនេះសេចក្ដីក៏ណាលវេតបងដូចយើងវាយប៉មមិនតន់ឈឺចឹងយើងបាច់ផឹងវាយប៉មឯងអាខ្លះតដាក់ស្គីទី2ឲ្យចោលងប់ខ្ញុំបាច់ផឹងវាយប៉មឯងវាអត់អស់ឈាមតណាបើយើងវាយប៉មដាក់ចវាយវាយប៉មមិនដាច់យើងសេចក្ដីទៅវាយហ្វាមបៃតងចឹងតែដូចសារមិញមានបៃតងចឹងខ្ញុំខ្ជិលវាយអូដាក់ស្គីទី2ចោលងប់មនុស្សស្ប៉ែលគេអូខេបងមន់វាអាចនឹងរស់តែគាត់ថាយ៉ាវាក៏ខលលេខនេះស្គីទី2វាក៏ទៅពេញម្ដងទៀតហើយវាអាចនឹងងប់បើសិនជាវាផ្លេចខ្លួនដូចតែបាននិយាយខ្ញុំអាចចូលស៊ីវាដល់ប៉មស្គីងប់មកផ្ទះវិញអត់ងប់ទៀតល្អអូខេដូចតែបាននិយាយបើសិនជាងប់ខ្ញុំមកផ្ទះវិញមិនអត់ងប់ទៀតតែល្អចុយអេតេមវាយដាល់ទៀត skill គេហ្នឹងអូខេអ្នកអរគុណអរគុណឆានតែនមើលត្រាំប្រូសៀអេកស្ប៉រៀនសេងប្រាដឺសេងឈឺសុំអាចអរប្រូអ្នកអរគុណចង់និយាយថាមិញយកមានបៃតងវាយឆ្ដៃយកបានវាយបៃតងយើងវាយប៉មម្ដងទៅតែថាអេកស្ប៉រៀនខ្ញុំអេកស្ប៉រៀនក្នុងរេងយើងកាក់លីជិនញ៉េក
ការ Legion ហ៊ានសែស្បារៀនទៅបងប្អូនដែលមានរែង Mighty ពិតជាតំណើបណាស់គ្នាវា3នាក់នៅមកក្រោយនេះ2មុខនេះ1វាធ្វើស៊ីយើងគ្រប់ពេលវេលាអនុប្រកាសជាវាយកាយស្មើនឹងអ៊ីរ៉តាតែល្ងងចូលហ្វាមគេនៅនឹងគេវាយងប់លើមែនល្ងងមែនលាតមើលមែនអូខេវានឹងងប់ក្នុង3សេកេនីត2 1 and ងប់ទេតើបាននិយាយខ្ញុំជួយវាកាយដែរអាកូនប៉ែតាហានវាដាក់ឈាម3លាន5000 70000 5លាន600000ឈាមយើងវាយវាងប់អ្នកនរគ្នាចាំមកគ្នាយើងចូលជុំគ្នាយើងចូលអញ្ចឹងអូខេមួយមួយទីហ្វាយប៉ុញ្ញាត្រូវចូលតែដោយសារតែចូលដល់គ្នាចូលហើយយើងកុំឲ្យថាយើងអត់បានចូលហ្វាយថាជួយវាយមានតែគេវាយឈ្នះបំបែកក្បួនអារាមសៅលេងបងវាស្គីទី2យើងគូដល់ក្នុង3សេកេន2 1 and អូខេអត់មានកូនចៅថែងផមយើងគួរតែចូលវាយប៉មម្ដាយជួយអត់មានតែគេវាយប៉មម្ដាយវាយប៉មម្ដាយចូលវាយអត់តែងប់អត់អូខេអត់មានតែគេវាយប៉មម្ដាយអូខេល្អទេតើបាននិយាយតែខ្ញុំវាយប៉មម្ដាយងប់អត់តែងប់អូខេអត់តែដាក់លេខងប់ប៉មអូខេមានប៉មណាដៃដល់ហ៎អេមអត់ដល់ល្អចែអឺម៉ាសាមកអូខេមួយយើងទៅហ្វាមសិនអ្នកនេះលុយយើងគួរតែលើគេហ្គេមយ៉ា2900លុយណាលេខ1លើគេធីមគេ2600យើងលើគេតែបើដល់សខានយើងទៅហ្វាមសិនហ្គេមហ្នឹងគឺគួរតែប៉ុណ្្នឹងបានហើយយើងហ្វាមនេះយើងវាយកាក់យើងគួរមានយ៉ាងគេអូខេមួយយើងគួរតែគ្រប់គ្រងហ្គេមហ្នឹងបានអ្នកនេះសកម្មតែយើងអាចអឺ keeping a good fight win this game មួយមួយអាខ្លោតតិចទៀតវាចាំមកហ្វាមក្រុមវាតែដូចថាវាត្រូវយកបើមួយសិនវាមកយឺតតិចនេះវាដល់នេះបាត់ហើយវាចាំវាយកាក់ខ្ញុំមើល3មួយអាខ្លោតលុតមកដាក់អាលទី3 PN អាលទីដូចបាននិយាយអាខ្លោតលុតមកដាក់អាលទីវាទៅស្គីទី2វិញហ្នឹងណាអូវាទៅស្គីអូវាទៅស្គីទី2វិញតែតែវាអក់ទៅដៃវាយឺតបើសិនដៃវាលឿនជាងហ្នឹងវាទៅត្រូវស្គីអាលទីខ្ញុំបាទអូខេដូចបាននិយាយមិញហ្នឹងគឺខ្ញុំមាក់ទឹកចិត្តរៀងអើគាត់ថាខ្ញុំគិតថាគូតែមែនល្អតែគ្រាន់តែខ្លោតវាដូចខួរក្បាលវា reflect យឺតបើវា reflect លឿនជាងហ្នឹងវាឃើញអាលទីវាចុចស្គីទី2ទៅក្រោយវិញបែកមាត់បណ្ដាតែអនុមិញចាំអាលទីចាញ់ហើយវាដាក់ស្គីទី2ទៅក្រោយអូខេយកទៅថាខ្ញុំមាក់អាលទីយឺតរៀងលឿនបន្តិចចុះប៉មក្រុមតើគេយកហើយក្បួនអារាមសៅលីងគេនៅហ្នឹងខ្ញុំមកអាលដោះបានតែឈរមកគេខ្ញុំឲ្យដាក់ឈាមដល់ចេញវាយសញ្ញាឲ្យគ្នាមកຕົកទៅដល់ចេញយើងគួរតែធ្វើវាកាត់ហើយបែរហ្នឹងវាបុកតែប៉ុមទៅទៅឲ្យគ្នាយើងកា380ម៉ូតូអូខេបើសិនជាវាយវាយបានគ្នានឹងច្រើនហេរ៉ូយើងសេះហេរ៉ូលេតហ្គេមអ្នកនរវាយអឺលីក៏បានដែរអូខេខ្ញុំត្រូវការហ្វាមផាស៊ីវ2កំពុងទៅជិះនេះគេអនុចំនេះឯង wait what មួយមួយអូខ្ញុំដើរទៅដើរមកខាត់ពេលពួកហ្នឹងចេះអាលដោះចូលអូ my g គាត់គួរតែអត់ចូលឯងFarmson ល្អវាអត់មេធើគ្រាន់តែយើងសត្រូវគ្នាយើងខឹងគ្នាមកផ្លែតយើងដេញតាមវាយគ្នាអត់ញយយ៉ាប់ក្មេងក្មេងទៅពុនវាយគ្នាចាចា Farmson វាយចូលកំបោបោះចែសរងងាប់គ្នាយើងមកផ្លែត2គ្នាគេតំណប់មួយទេ and then យ៉ាប់គេពុនដេញវាយគ្នាតទៀតខណៈពេលនេះផងណាយើងកំពុងដេញវាយប៉មវាគ្នាមិនបាននិយាយកន្លែងមិញត្រូវចូលហើយអត់មកចែមកសាពុនវាយប៉មយើងគ្នាចឹងយើងវាយប៉មវាដាច់តមកយើងទៅទុកចែមកសាពីពីនឹងដល់ចែមកសាមិនសិនជាថតតអាចងាប់អូខេដេតបាននិយាយចែម៉ាសា Hello ខ្ញុំតែងចាក់ audio ចែម៉ាសាលេងចែមើលម៉ែទៀតឡអូយយ៉ាជិះខ្ញុំជិះចាក់ audio មិនមកអូវាបាត់វាយខ្ញុំតែអីមានស្គីទីមួយជិះខ្ញុំជិះ audio មិនចាក់មកកូនចៅវិញ Wait what អូយអ្នកនាងខ្ញុំពេលខ្លះខ្ញុំបាក់ចង្កេះបោះអា system របស់ Mobile Legends អ្នកនាងខ្ញុំជិះចាក់ audio ខ្ញុំសង្ឃឹមថាវានឹងចាក់តា hero ចូលវាយនឹងវា hero ត្រូវអត់ប៉ុន្តែ hero វាចុចឡើងឈាមទៅឈាមវាឡើងពេញបណ្ដាលឲ្យអា file system របស់ Mobile Legends វាគិតថាខ្ញុំស្លេចយកfighter lower target ដល់ target ដែលមានឈាមតិចអញ្ចឹងវាទៅបញ្ចាក់មកអាតេះវិញ wait what ខ្មាស់គេជួយក្ដួយរុយអូខេមួយមួយអប់រំណាយើងស្គាល់តែឃើញអាច keeping a gold fight លុយយើង4800លើគេ1000លើណែមួយធីមគេ1000យើងគួរទៅ buy all ហើយ game ហ្នឹងគ្នាយើងកំពុងយកដើរទៀតអត់តែល្អមែនតើអាចកាំងបើបាននេះញ៉ាំកាំងបើបានអត់វាតដៃអឺ item បើខ្ញុំមានស្លាប់ក្រហមខ្ញុំចូលកាំងបានអូខេខ្ញុំមើលខ្ញុំខ្វះមិនទៀតបានស្លាប់ក្រហមអឺឈប់អូខេយើងខ្វះ900លុយទេអូខេមកខ្ញុំក៏តែខ្ញុំគួរបានស្នាមក្រហមដែរអូខេមួយមួយក្រុមវាយគ្នាខ្ញុំមាន arrival ទៅបើវាយកហើយចែសរងគេចអាលទីចែសរងមួយចែសរងអត់ skill ហើយដាក់លេខងប់ចែសរងអូខេដូចតែបាននិយាយចែសរងតែអត់ skill ងប់ហើយវាអាំងអីគេគ្រូប៉េតប៉េតហ៊ានម៉ានលៀនឈាម2អ្នកនៅក្រុមម្នាក់ងប់លើនឹងសល់លើមួយទេវាអត់ speed ហើយវាគួរអូខេ speed រីយូមែនដែរក្រុម arrival ខ្ញុំពេញព្រោះវាបកគាត់ការដែរតែវាហ៊ានបកបងខ្ញុំទៅហើយមីនេះចាំងប់ម៉ាសាអូខេដែលបាននិយាយម៉ាសាចាំងល់នេះអូខេមួយមួយក្រុមដែលបាននិយាយឲ្យទៅហ៊ានវាយប៉មព្រៀងខ្ញុំទៅព្រៀមវាអត់មានកឡោវាយប៉មទេអូខេដាក់ស្គីទី2រត់ណាអែមដែលបាននិយាយតែអស់ស្គីទី2ងាប់វាលោតទៅនោះវិញលោតទៅនោះលោតអត់លោតងាប់លោតងាប់អត់លោតងាប់លោតងាប់តែគួរក្បាលឯងអេរឺ IQ 4-4 not fucking found dude ចៃអូខេជំរាបសួរអ្នកនរអរគុណអ្នកជំរាបសួរ sorry ដែលបានប្លែកមិនខ្ញុំជាប់ដល់ទៅលើ focus លើ game អត់បានប្លែកមិនអ្នកនរគ្នាណាមួយមួយកដាគ្នាគេវាយគ្នានេះគ្នាអូខេគីមីគួរតងប់ហើយវារត់រួយចែស្រងហើយអឺយ៉ាប់លុយឡៃនេះ200យកនេះទៅចិត្តជើងយកទៅយកនេះ200អូខេមួយមួយអ្នកនរសុំបដលើ game សិនណាមិនដកដង្ហើមផងយកប្រាដយ៉ានិយាយដកដង្ហើមផងនៅតែប្លែកមិនអ្នកនរគ្នាតន sorry មែនតើខ្ញុំរាប់ដល់លើ game
អូខេរ៉ៃបងខ្ញុំពេញ30សខែនៅពេលដែល30សខែទៀតមីម៉ាសាគួរតែម្ដង1000យឺឡៃទៀតអញ្ចឹងពេលហ្នឹងគឺយើងទៅដល់មកវាដូចគ្នាវាបាន1000យឺឥឡូវបកប៉មក្រោយវិញសិនមកចាយម៉ាសាយកស្ប៉ែគេគួរតែរ៉ៃបងយេចាយម៉ាសាមានរើស2ទីមួយបកប៉មខ្ញុំតទី2មកតុបខ្ញុំបើវាមកតុបខ្ញុំតុបមកវិញថយតែបើវាបកប៉មខ្ញុំតវានឹងងាប់អូខេមួយមួយកន្លែងនេះយើងអាចជួយងាយខ្ញុំបានឲ្យតែអ៊ីរ៉តេចូលយើងចូលអូខេអ៊ីរ៉តេចូលមួយមួយអានេះធានខ្ញុំនេះលុយវាតិចវាវ៉ាញ់ងល់អូខេជួយគេចាយម៉ាសាអូខូដោនខ្ញុំអារ៉ៃវ៉ូខូដោន11សកែអ្នកនាងខ្ញុំអាចជួយគ្នាបាន5សកែទៀតចាយម៉ាសាងល់6 5 4 3 and 2អូអរគុណចាយអារ៉ៃវ៉ូបាទអូខេជិះចាយម៉ាសាវាតែបៃតងវា 100% ស្មាននឹងវានៅបៃតងវាតែវាមកបៃតងវាតែមកផ្លែទេអូវានឹងមកបៃកាក់យើងអូវាតន់បៃកាក់ផងអ៊ីវានៅហ្វាមទៀតអូខេខ្ញុំខ្ជិលប្រើអារ៉ៃវ៉ូចោលខ្ញុំដើររស៊ីវាធម្មតាតែចាយម៉ាសាវានឹងរត់លឿនមែនតែនវាមានឈាមតាមកំពុងដែរវាងាប់ហើយ 100% ដែលបាននិយាយវារត់ទៅណាក៏ងាប់ដូចគ្នាយកបាយបញ្ញាមែនអ្នកគ្នាវាមានអាស្គីផាស៊ីវាដាក់ក្នុងប្រៃនឹងបានអូខេដូចបាននិយាយវាដាក់អាស្គីផាស៊ីវក្នុងប្រៃវាបានអ្នកដែលចេះលេងហេរ៉ូនឹងគឺមានតិចតិចហ្នឹងវាចូលក្នុងប្រៃនឹងដាក់មួយផ្លែតស្គីអាល់ទីវាមកជិះប្រើបានវាដាក់ទៅឡើងឈាមមកកង់ដាក់ចកែយើងងោអូខេគ្នាយករ៉ៃវ៉តស៊ីនេះអូយកមានអ្នកជួយវាយកអូជួយវាអូបាច់ទៅហើយទៅបើតែគេថយបាត់ហើយបើគេថយវាទៅជួយអូខេយើងទៅហ្វាមសិនអ្នកគ្នាល្អស៊ីបានជួយកប់អាល់ដោវៃបានឈ្នះយ៉ាហ្គេមវាគួរតែប៉ុណ្ណឹងអ្នកគ្នាលុយយ៉ាងម៉េចគួរតែលេខ1លើគេអឺយ៉ា8000លុយគេណាលេខ1 5000ហ្នឹងចាយម៉ាសាអូយ I Frog ដូចលេងអត់តយគេសុននេះលើគេ3000តែក្រក់មើលណាមួយមួយហ្គេមហ្នឹងតែគេហ៊ានតាមវាយអាហ្នឹងតែចាញ់ពីវិទ្យាគេ14ដៃទៀតខ្ញុំតើបោះវាយទាំងអស់មកឲ្យតែគេហ៊ានតាមអាហ្នឹងអូខេតាមអាអុយដល់នោះនេះអូខេទីទៀតខ្ញុំ8000ក៏ចាយម៉ាសា 100% វាតប់លើយ៉ាវាឃើញខ្ញុំមើលបាត់វាយលើបាត់វាយចាត់បាត់វាយវាຕົកបាត់វាយខ្ញុំលងអូខេខ្ញុំចាំនៅពេលដែលវាបាត់វាយវានឹងគិតថាខ្ញុំឆោវាយវាខ្ញុំក៏ຕົក skill ប្រើនៅពេលដែលវាគិតថាខ្ញុំអត់មានអីវាយពេលដែលវាវាយដល់ខ្ញុំវាយវាពេលដែលវាបាត់វាយក្លាយថាសារវាវាយខ្ញុំ free ចាក់ alt ដូចគ្នាចុះវាគេច alt អស់បាត់វាយវាក៏បានវាយខ្ញុំអញ្ចឹងខ្ញុំក៏បានវាយវា free នៅពេលដែលវាអស់បាត់វាយតែនៅពេលដែលវាអត់បាត់វាយខ្ញុំវាយដៃដូចវាពេលដែលវាបាត់វាយខ្ញុំចាក់ alt ចឹងវាបានឆោវាយតែវាសំខាន់ចាត់ឆោវាយវានឹងបែកមករបស់ skill របស់ខ្ញុំអីគេចាម៉ាសាចេះលេងបានមិនមែនលុយអញ8000ហើយវាយងាប់ហើយប្រៃណាស់10វិហ្គេមងាប់សូនមកដាក់លេខងាប់មកទីស្អីគេនេះសតមួយឲ្យវាយវិទ្យាធំយកយកឈ្នះហ្មងនេះគេរំលងគ្រាប់មើលមែនតើ C10 ងាប់មួយលុយ9000ខណៈពេលដែលមួយគេ5000អូយ what a fucking game dude អាជីជីបាត់ទៅហើយបាទអូខេហ្គេមទីខ្ញុំនិយាយចឹងកុំឲ្យតែគ្នាតំណើពេកឲ្យតែមកចេះអីខ្លះគ្រាន់តែមកឆោឡែនខ្លួនឯងអត់ងាប់កុំហ្វីតគេហ្វាមលឿនជាងខ្ញុំហើយឌូ something like ណាហ្វាមបាញ់ណាណីដាច់ប៉ោ1 2បានឯងសមអានតយអាយហ្វ្រកអ្នក cover តែគ្រាន់តែកុំឲ្យជិញមកខ្ញុំអត់តន់ហ្វាមបានលុយ2000មួយដៃទិញអាវ៉ាហ្នឹងម៉ែលេងមើលគេជួយអង្គូសុនគេ5 kill បាទជួយគេនឹងវាឈួតហ្មងឈួតទៅធ្វើយើងឈួតដល់យើងអញ្ចឹងអូខេអ្នកនរគ្នា god game god fucking game ហ្មង game ទីមួយអូបាច់ like មាន